12និង212បាទអរគុណច្រើនកាលពីវគ្គមុនលោកអ្នកបានឃើញបេក្ខជនចំនួន1រូបនៅក្នុងកម្មវិធីរបស់យើងគឺគាត់វិញ្ញាសារបស់គាត់គឺគាត់គប់ឌីសហើយវិញ្ញាសារគាត់ចេញឌីសមកច្រើនរហូតយានសពបេក្ខជននៅវគ្គនេះជាបន្តដើម្បីបង្ហាញជូននៅសមត្ថភាពផងដែរអរគុណច្រើនឥឡូវយើងសូមជួបជាមួយនឹងបេក្ខជនទី2បាទគឺមានឈ្មោះថារតដូច្នេះសូមអញ្ជើញទស្សនាទាំងអស់គ្នាអរគុណសួរគណៈកម្មការទាំង3នៅខាងមុខហើយក៏ជំរាបសួរដល់បងទស្សនិកជនទាំងអស់ហើយក៏ជំរាបសួរដល់បងពិធីករទាំង2និងតារាកិច្ចការទាំងអស់ថ្ងៃនេះបងមានសៀកមួយដែលវានៅផ្នែក Mandarinism ហើយនិង Cartoon Magic មកលេងនៅទីនេះតែឥឡូវបងសូមអញ្ជើញគណៈកម្មការបងតូឲ្យនឹងបងរូលីនឥឡូវនេះបងចង់និយាយពីរឿងនិទានពីទន្សាយនិងសត្វចាមឲ្យបងស្ដាប់កាលពីព្រេងនេះមានសត្វទន្សាយមួយហើយនិងសត្វចាមនេះមួយវាដើរបាយផ្លូវគ្នាប៉ុន្តែដល់ថ្ងៃមួយនោះវាដើរជួបគ្នាជួបគ្នានៅក្រោមដើមឈើមួយដ៏ធំហើយវាក៏សន្និដ្ឋានគ្នានិយាយជាមួយគ្នាលេងអីចឹងទៅហើយក៏និយាយស្រាប់តែមានមេធ្មប់មួយយ៉ាងធំឥឡូវនិទានអីបងស៊ីអូននិទានលីស៊ីបងអើនិទានលេខស៊ីអបាទហើយក៏បានជួបមេធ្មប់មួយយ៉ាងធំហើយមុខឡើងអាក្រក់នេះមុខឡើងកប៉ោងហើយមាត់ឡើងស្ទីកហើយមានឡើងធាត់ឡើងខ្មៅនឹងដល់ក៏ចាំប្រុសហូយឌៀលអាយផងអាយផងចាំប្រុសទៀតដល់ហើយហើយមេធ្មប់នោះក៏បានឃើញក៏ជប់សត្វទន្សាយនិងសត្វចាបនេះបដូររូបរាងគ្នាអត់ទន្សាយទៅជាចាបហើយចាបទៅជាទន្សាយហើយទន្សាយនេះបាននិយាយថាបងកុំធ្វើបាបខ្ញុំអីខ្ញុំ slow ឯធម្មតាអញ្ចឹងកុំជប់ខ្ញុំទៅចាប់អីជប់ខ្ញុំឲ្យទៅជាទន្សាយវិញទៅអញ្ចឹងមេធ្មប់ហ្នឹងក៏ជប់ឲ្យទៅជាទន្សាយវិញហើយក៏បានទន្សាយឈ្មោះពីក្បាលអូលឿនណាហើយឥឡូវសូមអញ្ជើញមកតុមកនេះចង់ខ្លាចអូនឯងគេលុចជប់បងទៅស្អីវិញទៅឲ្យបងសូមលាដៃមកអញ្ចឹងបងក្តៅឲ្យជាប់ហ៎អូមានអារម្មណ៍ហ៎មានអារម្មណ៍អីអូនធម្មតាមែនទេបងឯងនៅក្មេងវិញបងមានអារម្មណ៍មួយមិនកើតអញ្ចឹងមានអារម្មណ៍អីអត់ចាប់តែមានអារម្មណ៍អីអត់បងអូនណាឥឡូវអូនឯងជប់អាយុអូនឯងខ្លាចជា20ជាងប៉ុនហ្វ្រីបងមានអារម្មណ៍ភ្លាមហ៎មានអារម្មណ៍មួយវិញឥឡូវមានអារម្មណ៍ថាមានរបស់អីតុនតុននៅក្នុងដៃមិនអូនតុនទៀតរឹងឥឡូវខ្ញុំនិយាយរឿងតទៀតហើយពេលបងក្តាប់ចឹងរហូតក្តាប់ឲ្យជាប់សិនបងក្តាប់ជាប់កាលនោះខ្ញុំរួចដោអីហើយខ្ញុំនិយាយបន្តទៀតឥឡូវហើយមានយក្សមួយដ៏ធំបានមកចាប់បានមកចាប់យកទន្សាយមួយក្បាលហ្នឹងតែខ្ញុំមិនដឹងថ្ងៃទេណាយើងមកយើងអីហើយខ្ញុំនិយាយអីនិយាយណាអូនបងមកទីលុយគេអូនឯងចាំឃើញបងឃើញហើយហើយមេធ្មប់ clean ហ្នឹងបានមកដល់ឃើញយក្សហ្នឹងមេធ្មប់ហ្នឹងឈ្មោះដូចបងមិនថែម K ក្នុងរឿងបងអត់អីក្នុងរឿងបាទធៀបបាទហើយមេធ្មប់ clean ហ្នឹងបានឃើញយក្សហ្នឹងមកចាប់យកទន្សាយក្នុងព្រៃគាត់ហ្នឹងក៏បានខឹងយ៉ាងខ្លាំងហើយក៏បានវាយយក្សហ្នឹងឲ្យងាប់ហើយយក្សហ្នឹងងាប់បាត់ហើយឥឡូវបងជលាដែរហើយយក្សហ្នឹងគឺយក្សញីហើយដល់បងចាប់ទន្សាយមិញហ្នឹងក៏ពេលទន្សាយងាប់ហ្នឹងក៏ឆ្លងធាតញីមកតាមទន្សាយនេះឥឡូវទន្សាយគឺញីហើយទន្សាយនេះគឺឈ្មោះឈ្មោះនេះនៅពីលើអញ្ចឹងទៅអូអីឥឡូវវិជិសាស្ត្រគ្នាលេងអូវិជិសាស្ត្រគ្នាលេងមកវិជិសាស្ត្រទៀតណាចឹងបងកុំមើលបងឥឡូវបងជិះឡើងទៅគេមានកូនទៅខ្លាចដែរបងឥឡូវបងសុំជួយលាដៃបងក្តៅចិត្តណាកាន់តែចិត្តហើយវាបងជិះគ្នានៅដៃបងហ្នឹងហ៎ឲ្យវិជិលេងមកផ្លែសិនបងវិជិសាស្ត្រលេងផ្លែ3ដៃបងអ្ហ៎បាទហាឥឡូវបងចាំឥឡូវខ្ញុំក្តោបមួយបងចាំលាដៃមកដាក់លើនេះហើយដាក់ក្តោបណាឥឡូវ1 2 3បងលីដាក់អត់លឺក្តោបហ្នឹងក្តោបលឺបងអូលឺហើយមិនក្តោបទៅលឺទេហើយបងលីឥឡូវបងលីដាក់លឺតុកហ្នឹងអញមិនបានកូនអើកើតកូនទេគេគ្នាកើតតុកកើតកូនហើយវាមិនដែរដៃដូចសំបុកអីហ្នឹងនៅទៀតបងនៅទៀតហេដៃខ្ញុំសំភពអីនេះគ្រាន់ក្តោបចេញកូនមកម្យ៉ាងដែរតាបងអូនស្រីអ្ហ៎បងប្រុសហើយមេធ្មប់ក្លីនក្តាប់ពេញកូនតែចង់បានឲ្យកូនពេញព្រៃក៏ឲ្យសន្សានជីលេគ្នាលេងចឹងទៅហើយរឿងបន្ទាប់មកមេធ្មប់ហ្នឹងក៏បានស្លាប់បាត់ទៅហើយក៏
ហើយហើយតុនសាយហ្នឹងក៏បានប្រែក្លាទៅជាចាបខ្លះតុនសាយខ្លះចឹងវាមករុករៀងដើមវិញហ៎តុនសាយវាបានប្រែក្លាមកវិញអូចាប៉ុណ្ណឹងឥឡូវនៅមួយទៀតបងនៅមួយទៀតអូនឯងធ្វើអត់រឿងហ្នឹងចាប់ហើយបងខ្ញុំចាប់ហើយនៅអីមួយទៀតអសខប់លោកលាក់នេះមួយទៀតខប់លោកលាក់ទៀតលោកលាក់ស៊ីបាយលោកលាក់ណាំណាក់ណាំណេណាំណ້ອຍឥឡូវបងពីរអ្នកណាគេចង់លេងជាមួយខ្ញុំហើយរត់លេងលេងមើលណាហើយបងរត់លេងចាក់បងលេងមើលបាន10អីអូនឯងខ្ញុំ4 10ទេ4 10អូលេងសៀកហ៎គាត់លេងសៀកសួរអាយុអត់បានទេបាច់ទេអីសួរលោកអានេះឥឡូវនេះមានខប់លោកលាក់មួយហើយនឹងប្រអប់មួយចាអូនឥឡូវបងស្រឡាញ់លេខណាបងដាក់ចូលអញ្ចឹងណាបងសិនបងស្រឡាញ់លេខ6បងដាក់លេខ6ឡើងមកលេខ9នេះអត់មានទេបងមានតែលេខ116បាទចាឥឡូវបងជួយដាក់ឲ្យខ្ញុំអត់មើលយកលេខហេងលេខលុយបាននេះអូខេអូនហើយបងបងបិទទេបិទបងអូខេឥឡូវបងនៅទីនេះមានប្រអប់មួយឃើញតាឥឡូវនៅនេះមានប្រអប់មួយទៀតចាអូនយកហ្នឹងដាក់ចូលក្នុងប្រអប់ហ្នឹងចាឥឡូវបងជួយមើលផ្នែកនេះមើលមកផ្នែកខ្ញុំណាអើយចូលមើលផ្នែកនេះសិនមើលផ្នែកនេះសិនមើលឥឡូវបងមើលផ្នែកខ្ញុំលេខរបស់បងគឺលេខ5ឥឡូវបងជួយបើកមើលបងច្រឡំមីស្នាញ់លេខ6តាជួយប្រចាំអូខ្ញុំអត់ដឹងដែរព្រោះអីបងដាក់ចូលខ្លួនឯងអត់ទេឃើញលេខ6ច្បាស់អត់ទេឥឡូវប្រអប់នេះឡើងលេខ5អូលោកព្រិលចាញ់មួយបាត់អីអញ្ចឹងតាមញោមពុំញោមវិញតាមហ្នឹងដឹងធ្វើមិនខ្មិចការសម្ដែងរបស់បងចប់ត្រឹមហ្នឹងហ៎បងអរគុណឥឡូវសួរទៅកាន់ហ្វ្រីមិនដែរខ្ញុំគិតថាដូចមិនមែនឡើងមកលេងសៀកឡើងមកបាញ់ហ្មងឡើងមកនិយាយរឿងអីមេធ្មប់ម៉ៅក្លីនអញ្ចឹងឯងគេមេធ្មប់អូនឯងសោះហ្វ្រីអត់ទេអញ្ចឹងមកពីខេត្តណាអូននៅពេញដែរបងនៅពេញហើយចំណងចំណោទចិត្តគឺស្រឡាញ់ខាងផ្នែកសៀកហ្នឹងតែម្ដងហ៎បាទបងហើយរាល់ថ្ងៃនៅការសិក្សាអូននៅតែបងណាក់ទីម៉ានអូននិយាយមើលបងបាច់គឺចេះចេះឡើងអូននៅស្ងៀមមកបងធ្វើអីអូនឯងថ្នាក់ទី9បងថ្នាក់ទី9នៅសាលាណានៅសាលាប្រយុកន្ធោប្រឹងប្រែងណាអូនបាទជិះឲ្យឆ្ងាយពីគ្រឿងញៀនលឿហ៎បាទអាណិតឪពុកម្ដាយអូរូលីនជិះឆ្ងាយពីបងរូលីនពួកគាត់នៅគ្រឿងញៀនទេតែបាទបបោសស្អីរីងចាំងចាយដុល្លារហើយចេញទៅវិញនឹងតែចាស់ហើយពេកសួយខ្លួនចាំគេថានាងខ្ញុំហ្នឹងគឺបណ្ដាលបានស្អាតម្ដងណាទេចាអញ្ចឹងនាងខ្ញុំទៅឲ្យបរទេសហ្នឹងចាគឺជាវនៅគ្រឿងអលង្ការមួយចំនួនដែលមានតម្លៃថោកថោកយកមកប្រើចាទៅបរទេសជីតាក់ស៊ីទៅទៀតមកវិញបាត់មិនដែរឯងជីចង់20ម៉ោងតាមផ្លូវគោករបស់រលីនទិញមករបស់គេលៀងហាគេបោះចោលហើយហ្នឹងហ្នឹងហើយគេលក់គេថាគេយកតំណែងថ្មីមកចាបងព្រោះថាយើងដូចថាយើងត្រូវការសន្សំលុយចាដើម្បីអនាគតក្រុមគ្រួសារចាចាចាអូនអូនឲ្យបន្ទូទៅណាចាសុំអត់បន្ទូទៅហ្វ្រីវិញចាសុំជើញបាទគឺថាប្អូនប្រុសឆ្លាតមែនទែនអត់ហៅបងទៅមើលទឹកដៃសោះតែបងដឹងរបៀបដែលប្អូនលេងណាគឺផ្លាស់ប្ដូរពីទុនសាយទៅចាប់ពីចាប់ទៅទុនសាយអញ្ចឹងណាបងបានស្ដាប់ឮតែសំឡេងអញ្ចឹងការនិទានរឿងល្អអូនធ្វើការនិយាយបានល្អហើយចង់និយាយថាធ្វើឲ្យមានការសប្បាយសៃរីរាយណាលក្ខណៈ funny ហ្នឹងហើយហើយមួយទៀតទៅសាររឿងក្របលោកឡាក់ក្របលោកឡាក់គឺអូនដាក់របៀបហ្នឹងឲ្យអូនប្រកាប់មុខវាចោះទៀតបាទបាទធ្វើឲ្យគេអ្នកមួយចំនួនក៏កាន់តែឆ្ងល់ដែរមែនទេបាទបាទអញ្ចឹងគឺទៅសារត្រង់ហ្នឹងអរគុណហើយសម្រាប់អូចាអរគុណចាបងបងក៏អត់មានអីដែរបងគ្រាន់តែសារអាអាជីលើគ្នាមានកូនទេបងសារបងទាំងពីរអ្នកឃើញផ្ទាល់ចាចាចាគាត់ច្បាច់ចាញ់កូនមកញ៉ាំដៃខ្ញុំដូចសំភុកចឹងចាមិនគាត់ថាក្តាមកសម្រាលមកហើយឆ្លងពីម៉ាក់មកហ៎ចឹងម៉ាក់ពេទ្យខាងសំភុកចាអរគុណអូនតែគ្រប់លោកលាក់មកបងសម្រាប់សិនអូនណាដែរល្អណាខាងអូនណាអរគុណចានៅពេលនេះកម្មវិធីយើងក៏សំពេអញ្ញាសម្រាប់មួយផ្លែសិន